្មៃខ្លោះមានសង្សារពីមុនហ្នឹងសំបីគ្នាហើយឈប់ដើរក្បត់គេទៀតតែអត់ចង់ឆេក្នុងនៅលើលោកនេះមានផុសចឹងទៀតមកបាទជីវ៉ាមីប៉ាមីប៉ាមីសួស្តីអ្នកខ្ញុំបាទប៊ុនលេងជួយជាមួយខ្ញុំនៅក្នុងវីដេអូថ្មីហីហើយថ្ងៃនេះខ្ញុំនៅឡំឆាមមកហើយជាមួយនឹងកាមេរ៉ាមែនរបស់ខ្ញុំបាទបងរ៉ូរ៉ូយើងនឹងមកសម្ភាសសិស្សាប្រសាដែលមកដើរលេងនៅអូឡាំឆាមលហ្នឹងណាហើយ topic របស់យើងថ្ងៃហ្នឹងគឺរៀងផ្លែកពីម្ដងគឺថ្ងៃហ្នឹងយើងនឹងដើរសួរគេថាតើគេមានពាក្យពេចន៍អីផ្ដាំផ្ញើសង្សារចាស់អត់ណាគេធ្លាប់មានសង្សារធ្លាប់មានសង្សារចាស់អត់ទាន់បាននិយាយសុំទោសទៅគេអញ្ចឹងឬក៏អត់ទាន់បានជេរគេអញ្ចឹងណាអាចផ្ដាំផ្ញើតាមវីដេអូហ្នឹងបានទាំងអស់ប៉ុន្តែមុននឹងជួបជាមួយនឹងពួកគាត់យើងចូលទៅជាមួយនឹង sponsor របស់វីដេអូយើងសិន Yes ថ្ងៃនេះខ្ញុំមាន application មួយចង់មកណែនាំអ្នកនរគ្នាដែលមានឈ្មោះថា You at me ហ្នឹងហើយយើតែ application ហ្នឹងក៏ល្អដែរសម្រាប់អ្នកទាំងអស់គ្នាដែលជួយយកដើរលេងថតរូបច្រើនច្រើនអញ្ចឹងផុសអញ្ចឹងអ្នកទាំងអស់គ្នាបើជាអត់ដឹងថារូបថតរបស់អ្នកនរគ្នាអាចរកលុយបានហើយនៅក្នុង You at me បានចុចចូលមក log in as consumer មកហើយបន្ទាប់មកយើង connect មួយ Facebook របស់យើងទៅដល់ពេលដែលយើង connect មួយ Facebook ហើយវាមានរូបថតមានឯឈ្មោះអញ្ចឹងលេខទូរស័ព្ទអញ្ចឹងណាហើយអ្នកនរគ្នាកន្លែង referral code នេះអ្នកនរគ្នាអាចដាក់ code របស់ខ្ញុំបានហើយខ្ញុំនឹងຕົកនៅទីនេះឬក៏ទីនេះឬក៏ទៅទីនេះសួរថាតើធ្វើម៉េចដើម្បីបានចូលរួមកម្មវិធីឲ្យទៅបានសាច់ប្រាក់អញ្ចឹងទីមួយអ្នកនរគ្នាត្រូវតែជ្រើសរើសកម្មវិធីដែលអ្នកនរគ្នាចង់ចូលរួមគឺ campaign ដែលអ្នកនរគ្នាចង់ចូលរួមអនុវត្តតាមការណែនាំនៅក្នុងផ្នែក to do និយាយទៅគឺត្រូវតែគោរពតាមលក្ខន្តិកៈដែលគេបានកំណត់ចប់ពីអានស្វែងយល់ហើយអ្នកនរគ្នាថតរូប selfie ហើយ say caption ថ្មីឲ្យតាក់ទាញដើម្បីផ្ញើមកកាន់ម្ចាស់ផលិតផលដើម្បីឲ្យគេជ្រើសរើសបើសិនជារូបថតនិង caption របស់អ្នកនរគ្នាត្រូវបានម្ចាស់ផលិតផលជ្រើសរើសហើយអ្នកនរគ្នានឹងទទួលបានរង្វាន់ជាសាច់ប្រាក់ហើយបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ download អីអ្នកនរគ្នាអាច download បាននៅលើ App Store ក៏ដូចជា Play Store អញ្ចឹងចង់ដឹងស្វែងយល់បន្ថែមកុំភ្លេចតាមណាន Facebook របស់ You at me ឥឡូវយើងទៅរីករាយជាមួយវីដេអូយើងទាំងអស់គ្នាអូខេអូខេឥឡូវយើងឃើញអ្នកដែលគួរយើងគួរសំភារមួយហើយណាកិច្ចសួស្តីសុំស្គាល់ឈ្មោះឈ្មោះអេងបាយបាយមកទៅកាមេរ៉ាហ្នឹងហើយឲ្យឈ្មោះអេងធ្លាប់មានសង្សារពីមុនអត់ធ្លាប់អូខេឥឡូវសំណួរហ្នឹងវារៀងចាស់ដែរបន្តិចចង់សួរថាមានពាក្យពេចន៍អីផ្ដាំឆាទៅសង្សារចោតមួយណាក៏បានដែរចង់ជេចង់ថាឲ្យចង់សុំទោសអីអូខេតាមួយពីរបីចុះណាប្រាប់គាត់ថាឲ្យគាត់ខំរៀនព្រោះចិត្តប្រឡងទី12ហើយអូចឹងគាត់តែរៀនទី12ហ៎ចាតែមិនហ្នឹងហ៎ហ្នឹងហើយឆាប់ប្រឡងចេះឲ្យជាប់ហើយនេះមិនជូនពូគាត់គុំយំគុំយំហ៎ពួកយើងមកស្រាញ់គាត់អូនស្រាញ់គាត់ហ៎ហើយចុះឲ្យនេះបានបែកគ្នាចុះមានរឿងតិចតួចអូខេចិត្តខ្លាំងរៀងខ្លួនអូអញ្ចឹងមកប្រយុទ្ធខ្លាំងរៀងខ្លួនទៅអត់ចុះបើសិនគាត់សុំត្រូវគ្នាវិញព្រោះអត់ផងអូខេអូខេអរគុណច្រើនចឹងអរគុណអរគុណជូនពោសំឡេងល្អសុស្ដីបាទសុស្ដីខ្ញុំនៅជាមួយនឹងស្រីស្អាតដែលមានឈ្មោះថាគីមជីត្រូបាទគីមជីត្រូគីមជីជីយូធ្លាប់មានសង្សារអេគាត់ធ្លាប់មានអត់តើអឺអានោះគាត់ថាមានពាក្យបែបអីផ្ដាំឆាទៅសង្សារចាស់ចាប់ដើមកុំបាំងមាត់កុំអៀនអូយអត់ដឹងតាតាយាយអ2 hours later មានដាកុំបាំងមាត់កុំបាំងមាត់ជូនពោគេប៉ុណ្ណឹងមិនបានជូនពោគេចឹងជូនពោគេមកជូនជូនពោមិនអត់ប្រឡងជាប់ប៉ុណ្ណឹងបាទគាត់ឲ្យបាច់ឆ្វេងមកចឹងគេប្រឡងទី12អីអូខេអូខេអរគុណច្រើនអរគុណជូនពោសំឡេងល្អ It was at this moment he knew he fucked up ខ្ញុំនៅជាមួយនឹងប្រុសស្អាតដែលមានឈ្មោះថាមិញហេងបាទបងមិញហេងមកឲ្យខ្លោះមានសង្សារពីមុនហ្នឹង
សំបីគ្នា They ask you how you are, you just have to say that you're fine when you're not really fine. ចឹងឥឡូវខ្ញុំសួរចូលទៅ topic ថ្ងៃហ្នឹងហ្មង topic ថ្ងៃហ្នឹងខ្ញុំសួរថាមានពាក្យបិចអីប្រណាំឆាសង្សារចាស់បងហៅមកវិញវិញហើយនិយាយប្រាប់គាត់ជួនកាលយើងអត់បាននិយាយប្រាប់គាត់នៅខាងក្រៅទេចឹងយើងក្នុងវីដេអូនេះយើងប្រណាំឆាទៅដល់គាត់ហ្មងបងខ្ញុំអត់ដឹងថាណាគេព្រោះយើងអត់ដឹងថាគាត់ណាគេត្រឡប់ខ្ញុំអត់ដឹងថាគាត់ណាគេតោះប្រាំចាយគាត់មានសុខភាពល្អហើយ take care ខ្លួនហើយជួបអ្នកក្រោយនឹងល្អជាងខ្ញុំឆ្ងាយអូអរគុណច្រើនខ្ញុំសួរមួយទៀតហេតុអីបានបែកគ្នាមកឆ្លាតចេញណាសុខសบายសុខសบายសុខសบายបងសុខសบายអរគុណច្រើនអ្នកនរគ្នាបែកជាមេឃនឹងគេដឹងថាអ្នកដែលខ្ញុំសុភាពីច្រើនគឺសែតក៏ភ្លៀងបដោយទៅហើយធ្វើឲ្យខ្ញុំមិនបានរកអ្នកដែលត្រូវសួរតទៀតណាខ្ញុំត្រូវឈរទីនេះមកកន្លែងបើទៅណាគឺតែទឹកកាមេរ៉ាចឹងអាចទៅបានទេភ្លៀងអើយភ្លៀងសូមមេតាជប់ភ្លៀងទៅអូខេសួស្តីបងសួស្តីអាបងមានឈ្មោះអីគេដែរលីតើបងមានពីពេកអីប្រាំផ្សារទៅសង្សារចាស់អត់ចេះបន្តែជួបគេឲ្យគេហ្នឹងឆ្លាញ់អ្នកក្រោយឲ្យស្មោះហើយជប់ដើរក្បត់គេទៀតអូយពាក្យនេះចុកហេតុអីបាននេះបងមូលហេតុអីម្នាក់ប្រុសហ្នឹងមិនទៅដើរក្បត់គេអត់ដឹងដែរតែចរគេអញ្ចឹងមិនទៅហើយបែកគ្នាយូរដែរបងបែកយូរដែរអូហើយឥឡូវមកមានសង្សារអត់មានអូខេអញ្ចឹងជូនពរជាមួយអ្នកថ្មីឲ្យឆ្លាញ់គ្នារហូតអូខេសួស្តីឥឡូវខ្ញុំកំពុងតែនៅជាមួយនឹងប្រុសស្អាតនៅខាងឆ្វេងដៃដែលមានឈ្មោះថាវីទូឈ្មោះហើយអ្នកនៅខាងស្ដាំឯងមានឈ្មោះថានីមានពាក្យបិចអីចង់ប្រដំឆាសង្សារឆោតសង្សារចាស់វិញឲ្យសង្សារចាស់ជូនពរជូនពរថាឲ្យសុខភាពល្អអីសុខភាពល្អអីទៀតអីទៀតយិនមកកែហើយអីទៀតជប់បរោះល្អអេហើយយើងអត់ល្អមែនចុះយើងល្អតាអញខ្ញុំល្អមិនគេបាយចឹងនេះគេអ្នកបាយខ្ញុំដែរអូចឹងអើយបាដែរណោះស្អាតប៉ុណ្ណឹងដែរនៅមានអ្នកបាយឥឡូវមានសង្ស័យត្រូវអត់មានអូមានតែចឹងជូនពោឲ្យនៅជាមួយអ្នកដែរឥឡូវហ្នឹងឲ្យបានយូរឲ្យបានរហូតអូខេឥឡូវយើងចូលមកដល់ប្រុសស្អាតដែលមានឈ្មោះថានីបាទខ្លោមានសង្ស័យពីមុនអត់ហ៎អត់តាំងទូចមែនមិនបានអត់មិនបានយកចឹងអត់យកញ៉ែអត់បានអូខេចឹងយើងសុំបញ្ចប់សំណួរយើងធំហ្នឹងឈ្មោះគេដែរណារ៉ាអូខេតោះអីមានពីបិចអីប្រាំចាសង្សារចាស់ជូនពរស្អាតគ្នាបានយូរអូខេសួស្ដីខ្ញុំនៅជាមួយនឹងប្រុសស្អាតដែលមានឈ្មោះថាបញ្ញាបញ្ញាអូខេបញ្ញាខ្លោមានសង្សារពីមុនអត់អត់អត់ទេអត់មែនអត់លេងអត់មែនមិនមកយកសង្សារអត់អត់ឆេងថ្ងៃគេឈឺអត់បងប្អូនឈឺអត់នៅលើលោកនេះមានផោចឹងទៀតម៉ាសស្ដីអនណៃឈ្មោះគេដែរឈ្មោះរស្មីរស្មីថាទីម៉ានេះទី6បងហ៎ទី6ទី6អ្ហាទី6មានសង្សានទេមាននៅ Nope តែខ្លំមានណាខ្លួអូខេមានពាក្យបិយឲ្យចង់ប្រាំឆាសង្សាចាអត់មានហងតទេឡតមិនចឹងអត់ស្រឡាញ់អស់ចង់ជូនពោអត់ចង់ចេចេក៏អត់ចេតិចតែអត់ចង់ចេនោះអូខេអ្នកនរគ្នាចង់អរគុណច្រើនមែនតាមដានទស្សនាវីដេអូនឹងតាមវីដេអូនោះចាប់ចេញយើងឃើញថាពាក្យច្រើន
ឺមានតែភៀជួនពោទេគឺនៅស្រុកយើងគឺគេថាតបាយគ្នាមួយសងសាហើយគឺជួនពោគ្នាចាំមកអត់មានអីអត់មានអីក្រៅពីនេះទេអាចថាគាត់ចង់ជេរតែគាត់ហ៊ានជេរនៅក្នុងវីដេអូខ្ញុំអញ្ចឹងហ្នឹងហើយអត់អីចឹងកុំភ្លេច mention អ្នកដែលគាត់គួរតែឃើញវីដេអូនេះនៅខាងក្រោមហ្នឹងផងចាំនិយាយថាຕົកពាកពេចអីឲ្យសងសាចាស់អញ្ចឹងខមមិននៅខាងក្រោមហ្នឹងគាត់លើគាត់ឃើញហ្នឹងហើយចង់ថាឲ្យចង់ជួនពោអញ្ចឹងបានទាំងអស់ហើយហ្នឹងហើយបើសិនជាជួយចុចវីដេអូខ្ញុំកុំភ្លេចចុច like ហើយបើសិនជាអត់ចុចចិត្តទេអាចចង់មើលវីដេអូបន្តទៀតអាចចុចខាងនេះឬអត់ខ្នាក់ខាងនេះដើម្បីមើលវីដេអូបន្តទៀតបានហើយកុំភ្លេច download you at me ដើម្បីទទួលបានរង្វាន់ទាំងអស់គ្នាយេឥឡូវដល់ហើយចម្ដៅឋានសួគ៌បាននិយាយបានចប់វីដេអូហ្មងកំសេរីអត់មានចម្ដៅណាវើទៅចម្ដៅនេះវើនិយាយគេមកបិញ